ับบ้างเลยน้องไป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 Bong ấy check my friend rất vui vẻ. Bong, tập như sau này xem check xem nào. Xong clear bị friend nhom sân láo nhom sân bay thằng ong đây mình ai sân á. Tập. Xong xong rồi. À anh là.ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានិងแฟนๆហើយវីដេអូនេះគឺជាវីដេអូដែលជាសកម្មភាពដែលខ្ញុំបាទកំពុងតែថតជាមួយនឹងបាទ MV លើកដំបូងលើកទី1របស់ខ្ញុំនៅក្នុងផលិតកម្ម Galaxy នៅវត្រាបាទគឺថាឃើញមានការចូលរួមបាទពីបងប្អូនយើងបាទបងប្អូនជាពិសេសគឺបងប្អូនបងនារីនារីដែលគាត់បាទចូលរួមថតច្រើនមែនតើបងប្អូនមកជិត 1,000 អ្នកបងប្អូនមកច្រើនរយអ្នកមែនតើហើយបាទនេះគឺក្រុមការងាររបស់ផលិតកម្ម Galaxy នៅវត្រាបាទគឺថាកំពុងតែឲ្យបាទថ្ងៃក្តៅចេះតែម្ដងប៉ុន្តែទោះយ៉ាងណាបាទក្រុមការងារក៏ដូចជាថ្នាក់ដឹកនាំបាទគ្រប់ជាន់ថ្នាក់នៅក្នុង Galaxy នៅវត្រាគឺថាខំប្រឹងខ្នះខ្នៃមែនតើជាពិសេសគឺអ្នកញ៉ាលេនៅវត្រាគាត់បានប្ដូរក្តៅគំនិតបាទដើម្បីធ្វើម៉េចឲ្យ MV បាទរបស់ Galaxy នៅវត្រាគឺមានគុណភាពល្អត្រជាក់ភ្នែកគុណភាពដើម្បីឲ្យពុកម៉ែបងប្អូនបានទស្សនាទៅគឺថាត្រជាក់ចិត្តបាទហើយបានរួមលេងសប្បាយបាទរីករាយនៅក្នុងឱកាសបុណ្យចូលបាទឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងខាងមុខដែលចិត្តនឹងមកដល់នេះហើយបងប្អូនកុំភ្លេចណារួមលេងមកឲ្យអស់ដៃជាមួយខ្ញុំបាទទាំងអស់គ្នាជាមួយនឹងបទថ្មីរបស់ខ្ញុំបាទដែលមានចំណងជើងថាវ័យកំពុងពេញស្អាតគឺថាប្រូលគឺថាចាក់ដោតខ្លាំងមែនទែនហើយខ្ញុំពិតជាមានមោទនភាពឯសប្បាយចិត្តខ្លាំងដែលបានបទទី1នេះគឺថាវ៉ាវមែនទែនគឺថាក្រុមការងារយើងច្រើនហើយបានខ្នះខ្នែងយកចិត្តទុកដាក់ជាមួយនឹងបទថ្មី MV ថ្មីបាទគឺថាខ្ញុំអត់មានការពិភាក្សាអរគុណទៅដល់បងប្អូនទាំងគ្នានៅក្រុមការងារដែលបានចូលរួមហើយអរគុណមួយទៀតទៅដល់បាទបងប្អូននារីនារីដែលគាត់ចូលរួមបាទខំប្រឹងឈរថ្ងៃក្តៅបាទដើម្បីឲ្យបានបទចម្រៀងយើងចេញទៅគុណភាពល្អហើយនៅក្នុងឱកាសចុងក្រោយនេះខ្ញុំក៏សូមជូនពរទៅដល់ថ្នាក់ដឹកនាំក្រុមជាន់ថ្នាក់នៅក្នុង Galaxy នៅវត្រាជាពិសេសគឺអ្នកញ្ញាលេនៅវត្រានិងក្រុមគូសាក៏ដូចជាបងប្អូនជួបតែសំណាងល្អ